ជំងឺស្ពឹកគឺមានឌីសហើយជំងឺស្ពឹកដៃជើងហ្នឹងតិចឃើញគេដាក់ម៉ាស៊ីនដាក់អីឃើញថាស្រួលតាមស្រួលជំងឺលើឈាមអត់ស្រួលដៃអត់ស្រួលស្ពឹកដៃស្ពឹកជើងដល់លើឈាមដាក់ម៉ាស៊ីនហ្នឹងទៅដាច់ខ្សែឈាមមកបាត់អានេះជាបាទរឿងឧបករណ៍ពេទ្យនេះកុំប្រកេះកុំចេះតែទិញចេះតែប្រើវាតែដាក់មូលហេតុហ្នឹងគេដាក់ដោយសារឈាមពីការពេលខ្លះឈាមហ្នឹងវារត់សរសៃកប់ឡើយណាមួយគេទាញវាហើយដល់កាលណាសរសៃតែយើងចេះតែទាញប្រើជាងកាយយើងអត់ដឹងរបៀបតែវាស្ទះឡើយណាហើយដល់យើងរឹងកន្លែងណាដល់ពេលយើងដាក់ទៅអាឈាមរត់ទៅដល់កន្លែងហ្នឹងវាធាក់ឡើងលើវិញងើបឡើងវិលមុខខ្ញាល់ស្រួលដាច់ខ្សែឈាមងាប់បាត់មិនចេះតែដាក់ទេអាឧបករណ៍ឃើញរបស់ដែលគេប្រើប្រាស់ហ្នឹងគេឃើញគេធ្វើហ្នឹងមិនស្រួលទេហើយហើយរឿងស្អីណាលៀនឌីសលៀនអីហ្នឹងយើងកុំអាសន្និដ្ឋានទៅលៀនឌីសជួនកាលរឿងក្បាលពោះដល់ពេលរឿងក្បាលពោះទៅវាធ្វើឲ្យតឹងធ្វើឲ្យតឹងទៅវាធ្វើឲ្យមកទាញសរសៃចង្កេះមានខ្យល់ទៅជួនកាលបាតជើងយើងមានបញ្ហាទៅវាធ្វើឲ្យយើងឈរឲ្យបានយូរវាធ្វើឲ្យយើងស្ពឹកដល់ធ្វើឲ្យស្ពឹកទៅធ្វើឲ្យយើងនឹងពាក់ព័ន្ធជាមួយផ្សែងប្រសាទទៀតចឹងបានថាការប្រើប្រាស់របស់ហើយការរបៀបព្យាបាលវាមានច្រើនសន្តានតយើងតាមដានវាអាការៈរបស់វា